តតេចាអហន្តលិខារូបអ្នកគេហានេកេហវត្ថំហិកេតេហូអ៊ុំជាយន្តុទេវេជាលក្ខលវិសមេយខកន្ធបណេកេតតន្តាអីសន្តេកេរាវចនំសាធិវោមេសុនន្តធម្មសវនកាលោអយមភិតន្តាធម្មសវនកាលោអយមពតន្តាធម្មសវនកាលោអយម